្ដែងស្ដែងកុងតឺន័រប្រះខ្លួនដេកលើផ្លូវជាតិលេខ4ករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តបុកពីក្រោយរថយន្តនៅព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2022នេះមានករណីគ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តកុងតឺន័របុកពីក្រោយរថយន្ត Mazda នៅលើផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រលេខ99100ត្រង់ចំណុចភូមិទី6ឃុំយាយម៉ៅពេជ្រនិលស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺមន្ត្រីនគរបាលស្រុកភ្នំស្រួចបានឲ្យដឹងថាមានរថយន្តកុងតឺន័រមួយគ្រឿងពាក់ស្លាកលេខពោធិ៍សាត់ 3A0748 សណ្ដោងរីម៉កពាក់ស្លាកលេខភ្នំពេញ 4A0586 អ្នកបើកបរមិនស្គាល់អត្តសញ្ញាណព្រោះចុះរត់គេចខ្លួនបាត់បើកបរពីទិសខាងលិចទៅទិសខាងកើតមកដល់ចំណុចកើតហេតុបានបុកពីក្រោយរថយន្តមួយគ្រឿងម៉ាក Mazda ពណ៌សពាក់ស្លាកលេខភ្នំពេញ 2A04466 បើកបរដោយឈ្មោះយួនហេងប៊ុនណាភេទប្រុសអាយុ25ឆ្នាំរស់នៅភូមិអណ្ដងទឹកឃុំអណ្ដងទឹកស្រុកបតុមសាគរខេត្តកោះកុងក្នុងទិសដៅស្របទៅគ្នាហេតុការណ៍គ្រោះថ្នាក់ខាងលើនេះបណ្ដាលឲ្យទូកុងតឺន័របានរបូតធ្លាក់ពីលើរថយន្តក្រឡាប់ចុះមកដីនិងរថយន្តក្រឡាប់រីឯរថយន្ត Mazda ខូចខាតយ៉ាងដំណំផ្នែកខាងក្រោយភ្លាមៗក្រោយពេលកើតហេតុសមត្ថកិច្ចនគរបាលចរាចរណ៍ស្រុកភ្នំស្រួចបានចុះសម្របសម្រួលចរាចរណ៍និងជួយអន្តរាគមន៍កំពុងរៀបចំស្ទូចចេញកន្លែងកើតហេតុយកមករសានៅអធិការដ្ឋាននគរបាលស្រុកភ្នំស្រួចដើម្បីរងចាំដំណោះស្រាយបន្តសិប្បកម្មសាប៊ូសិថៃធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ